ាទឥឡូវគឺមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយនៅផ្លូវ 25,500 បាទឥឡូវមិនដឹងថាមានអ្វីកើតឡើងទេបាទគឺមិនដឹងថាមានគ្រោះថ្នាក់នេះគឺបណ្ដាលមកពីអ្វីទេសូមបងប្អូនជួយតាមដានទៅទាំងអស់នេះបាទឥឡូវគឺកំពុងតែមានគ្រោះថ្នាក់ចរាចរណ៍មួយដែលរដ្ឋធម្មនុញ្ញមិនដឹងថាមានរបួសឬក៏ស្លាប់ទេបាទកំពុងតែត្រូវការជំនួយជាបន្ទាន់នៅខាងផ្លូវជាតិ 25,500 បាទឯងនៅឡាយដល់ណាទៀតឯងមកជួយហៅឡានពេលពួកឯងតែខ្ចូលងប់ឯងនៅឡាយដល់កាត់ទៀតអញបងឯងហ៎ឯងឡាយឡាយទៅដូចពេកពេកបងមែននេះអឺបងខ្លួនឯងសោះឡាយឯងគិតតែឡាយពេលពួកអញចង់តែខ្ចូលអាពួកអត់ព្រមជួយហៅឡានពេកគិតតែឡាយអាប្រកាសឡាយហ្នឹងបាននាំទៅចាបាននាំទៅហើយជន់ហើយជន់ហើយវាណាត់គាត់ទៅអាកាសទីហាញ់មកហើយអាកាសទៅអាយុពេលទេចាប់ហើយមានតោះតាមរ៉ានគេទៅហើយហើយមិនឆ្លៃចូលបងគូបងអញយកនៅណាគូបងអញតាប្រកាសយកចូលចូលចូលរមោចូលដល់ហើយចូលមកហើយទៅហាឡើងពេលហាឡើងពេលចាំដល់ឲ្យចូលមកពុយពុយទៅចូលចូលខាងហ្នឹងវិញអូចូលទៀត3ឯងនៅឡាយដងកៅទៀតអានេះអញបងហើយអញតែខ្ចោងងប់លើឯងមិនជួយហៅឡានពេទ្យអានេះហេអាប្រកាច់ឯងនៅឡាយដងទៀតងប់បាត់លើយកពេទ្យបាត់ឯងគិតតែឡាយអាប្រកាច់អញឯងគិតឡាយអញចង់តែខ្ចោងតែផ្លៃទេហិតោះអូយនេះអូយ2-3ឯងនៅឡាយដល់ណាទៀតឯងមកជួយហៅឡានពេលពួកអញតែខ្ចង់ងប់លើអញបងឯងអានេះអូគូវ៉ាក់ឯងនៅឡាយដល់កាលទៀតអានេះអញបងឯងអញតែខ្ចង់ងប់លើឯងមកជួយហៅឡានពេលអានេះហើយហេអាប្រកាច់ឯងនៅឡាយដល់ទៀតងប់បាត់លើយកទៅពេកមកលើឯងគិតតែឡាយអាប្រកាច់អញណាឯងគិតឡាយអញចង់តែចូលបាទបាទបាទយកអានេះបាទចាបានអូគេខុសតែណាបងអត់ទេអត់ទេយកកាត់ឡៃហែកមកហើយអូយ
មកនេះនឹងកូនចៅណាគេទៅនេះមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយនៅផ្លូវ 25,500 បាទគាត់ទៅទៅកាលណាទេបាទអូឆៃនឹងតែម្នាក់ឯងនេះអូនគាត់ឈាមទៀតសែលហ្វីផង Facebook មួយសិនបងប្អូនជួយតាមដានទិដ្ឋភាពនេះបាទឥឡូវគឺកំពុងតែមានគ្រោះថ្នាក់ចរាចរណ៍មួយនៅរំខុសក្នុងការមានបងប្អូនឥឡូវដល់ថាអឺគាត់ស្វាទេបាទកំពុងតែភាសាអីទៅគាត់ជំនួយជាបន្តតែម្ដងតែឃើញវត្តអីសិតតាមឈាមអត់ប្រាប់ដល់អរអរនេះគាត់មកជាមួយនេះឥឡូវឃើញខ្ញុំមកជួយអាចឡើងទៅមកបងបងឃើញការឡាយរបស់ខ្ញុំហើយខ្ញុំថាឡើងទៅណែឯងនៅឡាយដងកាលទៀតអញបងហីអញមិនហើយឡើងពេតអញដាច់ខ្ចោលមកអញបងហីអានេះឯងគិតតែឡាយទៅរកអញចង់ដាច់ខ្ចោលអពុកអត់ពពជួយហើយឡានពេតគិតតែឡាយអាប្រកាសពេតពេតបាននំទៅចាំបាននំទៅហើយអូខេអូខេបាទ